អនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីគោរពរាប់អានស្វាគមន៍សាជាថ្មីលោកអ្នកចូលមកកាន់ Channel Amazing Talk Pro សូមបង្ហាញអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដាននិងទស្សនានៅអត្ថបទព័ត៌មានថ្មីមួយគឺលោកព្រះសវត្តនិងខមរៈស្រីមុនខំប្រជែងគ្នាតម្លៃខ្លួនក្រោមតារាស្រីម្នាក់នេះបាទលោកព្រះសវត្តនិងលោកខមរៈស្រីមុនក្រៅពីគូប្រជែងគ្នាយ៉ាងសតស្វាញនៅរយៈពេល5ឆ្នាំចុងក្រោយនេះតារាចម្រៀងតែពីឌូត្រូវបានអ្នកដឹកនាំប្រគំតន្ត្រីហ៊ានឲ្យតម្លៃខ្លួនខ្ពស់ជាងតារាល្បីៗដទៃទៀតពោលគឺច្រៀងតាមឆាកធំៗមួយកម្មវិធីសវ័តនិងសរិមុនស៊ីថ្លៃប្រហាក់ប្រហែលគ្នាគឺខ្ទង់ $3,000 ដុល្លារប៉ុន្តែថ្មីៗនេះស្រាប់តែមានតារាចម្រៀងជើងថ្មីបេក្ខភាព The Voice Cambodia រដូវកាលទី2គឺកញ្ញាតាន់ចាន់សីមាបានដាក់តម្លៃខ្លួនខ្ពស់ជាងតារាល្បីល្បាញទាំងពីរឌួងពលគឺនាងច្រៀងតាមកម្មវិធីធំធំតាមបណ្ដាខេត្តក្រុងមួយកម្មវិធីស៊ីថ្លៃ5,000ដុល្លារការចេញតម្លៃខ្លួនផុតលេខនេះធ្វើឲ្យមានការលើកឡើងថាតើពេលនេះតាន់ចាន់សីមាដែលធ្លាប់ច្រៀងនៅហាង We Friend មួយយប់បានតែ10ដុល្លារនោះល្បីល្បាញនឹងទីផ្សារចម្រៀងខ្លាំងជាងព្រះសវត្តនិងខេមរៈស្រីមុនឬយ៉ាងណាបានជានាងមានតម្លៃខ្លួនពោះជាងតារាទាំងពីរនេះដែលឡែកបើយោងទៅតាមលោកយឹមតាស្រង់ដែលជាអ្នកគ្រប់គ្រងផលិតកម្មកាឡាក់ស៊ីណាវត្រាបានឲ្យដឹងថាតម្លៃខ្លួនរបស់តាន់ចាន់សីមាគឺมันអាចទម្លាក់បានជាដាច់ខាតព្រោះបានកំណត់រួចទៅហើយលោកថាច្រៀងតាមខេតគឺមួយកម្មវិធីស៊ី5,000ដុល្លារចំណាយថតសម្អាងការម្ដងៗតម្លៃខ្លួនខ្ទង់20,000ដុល្លារអណោះលោកបានបន្ថែមថាសីមាជាអ្នកចម្រៀងលំដាប់ Grade A ហើយបើតម្លៃខ្លួននេះគឺថាថ្លៃមិនហ៊ានជួលលោកក៏សូមអធ្យាស្រ័យហើយព្រោះកូនចៅលោកមិនចេញច្រៀងក៏ផលិតកម្មមានលទ្ធភាពទំនុកបំរុងឲ្យតារាចម្រៀងរបស់ខ្លួនរស់បានដែរលោកព្រះសវត្តនិងលោកខាមរៈស្រីមុនកំពុងត្រូវបានគេអុកអុកតម្លៃខ្លួនមែនប៉ុន្តែមហាជនភាគច្រើននៅតែយល់ថាតារាប្រុសល្បីទាំងពីរនោះនេះដែលស័ក្តិសមក្នុងតម្លៃខ្លួនខ្ពស់ជាងគេព្រោះកញ្ញាសីមាទើបតែច្រៀងបាន2ឆ្នាំប៉ុណ្ណោះរឿងអីដែលចង់វ៉ាតម្លៃខ្លួនព្រះសវត្តដែលល្បីជាង23ឆ្នាំនិងខាមរៈស្រីមុនល្បីជាង16ឆ្នាំហើយមកនោះអ្នកដឹកនាំប្រគំតន្ត្រីរបស់ CTN បាននិយាយដោយសុំមិនបញ្ចេញឈ្មោះថាលោកព្រះសវត្តត្រូវបានមហាជនទូទៅទទួលស្គាល់អញ្ចឹងគាត់ថ្លៃបន្តិចក៏គ្មានគេថាអីដែរខណៈដែលស្រីមុនកំពុងឡើងថ្លៃប្រដំប្រសងជាមួយនឹងព្រះសវត្តចំណាយតាន់ចាន់សេម៉ាវិញលោកចង់ហៅនាងឡើងជ្រៀងតាមប៉ុស្តិ៍ដែរប៉ុន្តែបញ្ហាគឺអ្នកគ្រប់គ្រងទៀតថ្លៃមែនអញ្ចឹងលោកមានតែសំណពើថាកុំឲ្យគាត់ដំឡើងថ្លៃខ្ពស់អញ្ចឹងពេកខាង sponsor គេមិនហ៊ាននោះទេរីឯអ្នកដឹកនាំកម្មវិធីប្រគំតន្ត្រីនៅ PNN វិញនិយាយដោយមិនដាក់ឈ្មោះដែរថាដំឡៃខ្លួនជ្រៀងម្ដង5,000ដុល្លារថតសម្អាងម្ដង20,000ដុល្លារនោះគ្មាននរណាគេជឿទេលោកថាគេចាត់ទុកសីមាជាតួឯករបស់ផលិតកម្មគេអញ្ចឹងគេថាម៉េចក៏បានដែរដើម្បីលើកពួកគេតែដល់ពេលគេនិយាយអញ្ចឹងទៅអានឹងគេហៅថាអូននឹងព្រះសវត្តបានច្រៀងនៅខាងមាសរយៈពេល23ឆ្នាំតាំងពីឆ្នាំ1997ដល់ឆ្នាំ2020ហើយពីនេះលោកបានឈើជើងនៅកាឡាក់ស៊ីបាន3ខែទៅហើយគណៈដាស្រីមុនទើបនឹងចូលខាងមាសបានជាង3ឆ្នាំតារាប្រុសទាំងពីរឌូរយៈពេលចុងក្រោយនេះត្រូវបានមហាជនមើលឃើញថាមានការប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញបំផុតមិនធ្លាប់មានក្នុងពិភពសិល្បៈប៉ុន្តែចុងក្រោយព្រះសវត្តហាក់ចាញ់ប្រៀបលោកខេមបន្ថៃហៅស្រីមុនក្រោយតារាចម្រៀងរូបនេះផ្ទុះបត់ពើតពើតយ៉ាងណាអ្នកចម្រៀងសិល្បៈបញ្ជាក់ថាពេលនេះព្រះសវត្តមិនទាន់ត្រូវបានខេមរៈស្រីមុនវ៉ាដាច់ឡើយទាំងតម្លៃខ្លួននិងទីផ្សារចម្រៀងបាទអំពូមីងពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាអត្ថបទព័ត៌មានសិល្បៈនិងកំសាន្តដែលតារាសម្ដែងពីឌូគឺលោកខាមរៈសៃមុននិងលោកព្រះសវ័តខំប្រជែងទីផ្សារបាត់ចម្រៀងយ៉ាងស្វិតស្វាញតែបែរជាតម្លៃខ្លួនក្រោមតារាចម្រៀងស្រីដែលទើបតែប្រឡូកសិល្បៈចម្រៀងរយៈពេល
ពីឆ្នាំទៅវិញបាទហើយតើតើទៅនឹងអត្ថបទព័ត៌មានមួយនេះតើលោកអ្នកយល់យ៉ាងណាដែរបាទហើយអរគុណណាស់សម្រាប់អំពុំមីងពុកម៉ែបងប្អូនដែលអរគ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមជូនពរសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា